លោកតាសាងអសានិងលោកយាយសាងអាស៊ីកាលពីព្រេងនាយពេលพบลูกទាំងមូលមានភាពងងឹតនោះគឺដោយសារតែมันមានព្រះអាទិត្យបំភ្លឺសូម្បីតែព្រះច័ន្ទនឹងកាយក៏มันមានដែរដីមានធុំតូចជាបាតជើងរបស់សត្វឆ្លុះទៅទៀតដោយសារតែដីមានធុំតូច ដូចនេះហើយសំបីតែសັດនិងថ្មក៏មិនមានដែរនៅក្នុងទឹកដែរមានគ្របទីកន្លែងមានអ្វីម្យ៉ាងកំពុងធ្វើចលនាវើកវើកនៅលើផ្ទៃទឹកខ ճ ល់បក់ទៅបក់មកយើងលឺសំឡេងបងរៀនរបស់បកគោដូចចេះដឹងតាមសំឡេងខ ճ ល់វើយវើយនៅពេលដែលខ ճ ល់បក់ប៉ះទឹក ត្រៃក៏ចាប់ផ្ដើមហើយទឹកព្រឹងព្រឺព្រឺព្រឺបន្តិចចម្លែងកូរិនទៀហើយតែដីក៏ធំក៏បានវិលឡើងខចោដល់ខ្លាំងនឹងលឿនបានបောက်ហើយនៅពេលនោះមនុស្សប្រុសមនុស្សស្រីក៏បានកាត់ឡើងទុំពេជ្រនោះដៃទីបំណាយក៏បានដោះឡើងមួយបំណាយនៅខាងមនុស្សស្រី ហើយមួយបំណៃទៀតនៅខាងមនុស្សប្រុសខុសលបបដីទាំងពីរបំណៃដែលធ្វើមនុស្សប្រុសរស់តែចិត្តមនុស្សស្រីព្រះអាទិត្យដល់ភ្លឺនឹងធំបានរះឡើងពីលើក្បាលរបស់អ្នកទាំងពីរនៅពេលយប់ព្រះច័ន្ទនឹងផ្កាយចេញមកជុំព័ទ្ធដល់អ្នកទាំងពីរពួកគាត់ទាំងពីរអ្នកជាមនុស្សដំឡើងបំផតនៅលើពិភពលោកដែលត្រូវបានគេហៅថា លោកតាសាងអាសានិងលោកយាយសាងអាស៊ីដេតុលីគ្នាមនុស្សទៅការបំពេញដីនេះគឺជាកតាបកិច្ចរបស់ពួកយើងលោកតាសាងអាសានិងលោកយាយសាងអាស៊ីបានរួមកម្លាំងគ្នាពួកគាត់ដើមស្មៅនិងដើមឈើហើយយកដីភក់មកធ្វើជារុកសាត់ជីបជីបជីប នៅលើដ ாம் ឈើចាត់បណ្ដាមានសត្វចាប់ហើយផ្កាជាច្រានពណ៌ដូចជាផ្កាក្រហមលឿងទឹកក្រូចក៏បានរីកស្គុសស្គៀងនៅលើផ្កាមានមេអំបៅហោះហើរនៅក្រុមហោះហើរវិញវិញសត្វទន្សាយស្វាខ្លាខ្លាឃ្មុំកញ្ជ្រោលក៏បានលោតចេញមកសត្វទន្សាយបានរស់នៅសុចរិតដោយស៊ីស្មៅ ពន្តែសត្វខ្លានិងសត្វកញ្ជ្រោងចាប់សត្វផ្សេងទៀតស៊ីលោកតាសង្ហាសានិងលោកយាយសង្ហាស៊ីបានបង្កើតគលជើច្រើននៅពេលមនុស្សកើតកាន់តែច្រើនឡើងក៏ខ្វះចំណីអាហារខ្ញុំឃ្លានណាស់តើអត់មានអីញ៉ាំទេឬមនុស្សទាំងឡាយដែលបរិភពតែបន្លែបានស្រែករអ៊ូ យៈដែលនៅក្នុងព្រៃធ្វើស្រែដាំបាយញ៉ាំមិនទេមានហើយមានហើយបါសិនជាយើងសុំគ្រប់ស្រូវព្រៃតែយ៉ាងមិនដែរព្រៃជាកន្លែងដែលនៅឆ្ងាយនឹងមានយៈគួរឲ្យខ្លាចគណៈពេលដែលមនុស្សម្នាកំពុងតែរញរាមានបរមម្នាក់បង្ហាញភាពក្លាហានចេញមកទៅប្រហែលថ្ងៃក្រោយមកបរមម្នាក់នោះក៏បានមកដល់ຫມាត់ព្រៃ ចុះមកក្នុងដីរបស់យើងដល់មិនមានការអនុញ្ញាតស័តដកកាសាហាវបានរត់ចេញមកហើយបានមិនចេញថ្មិញគូឲ្យខ្លាចខ្ញុំគឺជាមនុស្សម្ដីអ្នកដែលលុកតាសាងអាសានិងលោកយាយចាំងអាស៊ីបានបង្កើតហើយគាត់បានបញ្ជូនឲ្យខ្ញុំមកស័តទាំងឡាយក្រោបពីបានលឺពាក្យនេះហើយក៏ថយចេញទៅយ៉ាងស្ងៀមស្ងាត់ដើមឈើដែរមានបន្លាស្រួយមុតមុខរាំងផ្លូវអ្នកនំសា ដងួតប anyway, ានឡាເປັນខ្លួនអ្នកនំសាបានចូលទៅក្នុងព្រៃដ៏គ្រោះថ្នាក់ទីបំផុតអ្នកនំសាបានក្រាបនៅមុខយៈលោកយៈខ្ញុំមកសុំគ្របស្រើយើងមិនមែនចេះតែឲ្យគ្របអង្គរដែរគម្ររទៅនៅណាម្ដ냐នោះឡើយយៈបាននិយាយដោយសង្ស័យខ្លាំងៗមនុស្សជាច្រើមានភាពអត់ឃ្លានយើងត្រូវតែធ្វើស្រែទើបអាចរកបាន បុណតាយាបានករុយក្បាលយ៉ាងដាច់ចិត្តបើសិនជាខ្ញុំទៅវិញដៃទៅទេលោកតាសង្ឃអាសានិងលោកជ័យសង្ឃអាស៊ីនឹងពុទ្ធជីវបៈចិត្តថាម៉េចពួកគេជិះអ្នកឲ្យឯងមកមែនទេយៈបានងក់ក្បាលហើយបានហុចក្របស្រូវប៉ិនកំភួនដៃមនុស្សចាស់ឲ្យអកូនអកូនអ្នកនោមសាបានយកក្របស្រូវដាក់ក្នុងបង្ weig យ៉ាងយកចិត្តទុកដាក់រួចទៅឡប់មកវិញ លោកតាសង្អាសានិងលោកយាយសង្អាស៊ីសប្បាយចិត្តជាខ្លាំងលោកយាយបាននិយាយថាជឹងត្រូវតែដំប្រកបដោយភាពឧស្សាហ៍ទើបបានបានអ្នកនំពីយាបាននិយាយប្រកົດជាអ៊ីចឹងហើយពីព្រោះវាជារបស់ដែលយើងត្រូវញ៉ាំដើម្បីរស់លោកតាសង្អាសានិងលោកយាយសង្អាស៊ីបានដំក្របស្រូវដល់ធំលើដីដល់សម្បូរព្រេងដល់ពុនលោកឡើង លោអកេសរងាត់នឹងចាញ់ក្របមករូបពេចនោះពលកដែលមានរៀងដោចម្ពោះកូនមួនបានលេចចាញ់មកពលកនៅពេលដែលត្រូវពលឹកថ្ងៃក៏បានធំឡើងយ៉ាងលឿនហើយក្រោយមកມັນបានប្រមាណក៏ចាញ់ជាក្របស្រូវពណ៌លឿងមនុស្សម្នាទាំងឡាយបានដាក់ក្របស្រូវឡើងវិញហើយធ្វើការជ្រុកកាត់ដូចនេះហើយការធ្វើខ្សែក៏មានបន្តមកជាហូហែ ពួកគាត់ធ្វើការជាមួយគ្នានឹងញ៉ាំជាមួយគ្នាការធ្វើស្រាយក៏រីករាយដែរបន្តិចម្ដងបន្តិចម្ដងមនុស្សទាំងឡាយអាចញ៉ាំបាយយ៉ាងឆ្អែតបានដោយសារតែអង្គការទៅពួកគាត់ទាំងអស់គ្នាមានសន្តិភាពនិងសុភមង្គលរាល់ឆ្នាំឲ្យតែចាប់ផ្ដើមដល់ពេលធ្វើស្រាយមនុស្សមន ೀಯ នាំគ្នាធ្វើបន់នេះគឺដើម្បីរំលឹកក្របអង្គការដែលយក នឹងប ung សុងអាមៀនភកផលកុបក្រាន់តើក្រោយពីនោះមកលោកតាសង្ហាសានិងលោកយាយសង្ហាស៊ីបានคล้ายជាយ៉ាងណាទៅគុនឡងពេលក្រោយមកព្រះពុតក៏បានមកដល់ពិភពលោកនេះលោកយាយសង្ហាស៊ីស្រឡាញ់ព្រះពុតមែនប៉ុន្តែគាត់ត្រូវបានអូសទាញដល់ចូលក្នុងផ្លូវអក្រក់ដោយបាបនោះលោកយាយសង្ហាស៊ីបានคล้ายជាទេវតាដីដែលមានឈ្មោះថានាងធរនី លោកតាសាំងអាសាដែលចង់ទៅចិតលោកយាយសាំងអាស៊ីក៏បានខ្លាចជាចាប់ផាំងសេសូមបីឥឡូវនេះលោកតាសាំងអាសាបានខ្លាចទៅជាចាប់ផាំងសេឲ្យនោះក៏នៅតែដើរតាមដងទន្លេស្វែងរកដៃដែរនេះមកពីគាត់នឹកលោកយាយសាំងអាស៊ីពេក